นี่ยใสสะอาดคะเนี่ยจังหวงว่าយើងទៅបោះឆ្នោតជូនបាក់លេខរៀងទី20អូនគុំលេខអីរូបទេវតាបាក់កាបោះខ្លាចទៅបោះម្ទាស់គេអូនណៃបោះឆ្នោតតុបតែបង្ហើយកិច្ចស្អាតណាស់ម្ចាស់ផ្លៃហើយស្អាតផ្លៃសាច់សដូចជាឯងចុះតែដល់ខ្មៅតែជូនសតាមស្អាតចាំងម្ចាស់ផ្លៃហើយស្អាតផ្លៃសាច់សដូចជាឯងចុះតែដល់ខ្មៅតែក្រំបើជាងបង្អើសក្ដីញ៉ាំជាងទៀតតែនិចបើមើលទៅនិចរលែកទៅភ្នែកកលផ្នែកបានសលៀកបើបងចិត្តមានស្រឡាញ់អូនថាមួយបងទួគាត់ណែណែបានបងទេតាមជាញោមណែបងសលៀកបើបងសមានស្រឡាញ់អូនថាមួយដាច់ស្រឡាញ់បងទេតាមមួយចាំហើយអស់បងសំណងដៃសំណងជើងខំធ្វើការឡើងឆ້ອຍមិនឆ្មាំងបងអូយចាំដល់អស់ពុកយូបោះឆ្នោតហើយតំងងងងបោះឆ្នោតបាក់យើងឈ្នះចង់ចូលតណ្ដឹងអូនចាអូអូនរងចាំថ្ងៃនឹងយូរជិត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 យេជិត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 ឆាប់ឡើងមកអូនណៃឆាប់ឡើងបងចាំរួយជើងបាត់អង្គសោះតៃឆាប់ឡើងមកអូនណៃឆាប់ឡើងបងចាំរួយជើងរោហិរោបាត់រោបងចាំតបមកលបងទីណាអង្គទេរោហិសោដូចជាឯងទោះតែកខ្មៅតិចមកតែបងអាចណាំងមកចាស់ថ្លៃហើយស្អាតផ្លែកសាច់សោដូចជាឯងទោះតែកតិចក្រំតែជាងបងកញ្ញាចាប់ចាប់មើលទីលិចកែផ្នែករលីងតែអាចជើងណែបងសលៀមបាបងសំអូនសឡាញ់អូនថាមិនដាច់វិញបងសិនអូនថាដេកវិញឡាញ់បងទេ
ពីរោះណាពីរោះណាពីរោះណាមកគូរួមក្បែរយើងមិនឃើញគេសំគ្នាហ៎ចាគេចាប់គូគ្នា